បាទសួស្តីទាំងអស់គ្នាស្វាគមន៍ម្ដងទៀតមកកាន់ channel លេងឥឡូវយើងតសាច់រឿងរបស់យើងប្រយុទ្ធទៅកាន់ 1K អញ្ចឹងសូមអ្នកទាំងអស់គ្នាកុំភ្លេចផងណាជួយចុច subscribe ឲ្យ admin ម្នាក់មួយផងណាសង្ឃឹមថាមិនចេះកំណាញ់ទេអញ្ចឹងយើងកុំរងចាំយូរអីយើងតសាច់រឿងរបស់យើងក្រោយពេលដែលបានចូលមកក្នុងបន្ទប់របស់ខ្លួនឯងរួចហើយសៀវយិនក៏បានយកចេញនៅដបគុជមួយដែលមានវិញ្ញាណរបស់ហាន់ហ្វឹងមកដាក់លើតុក្រោយពេលដែលបាននិយាយគំរាមហើយនឹងដាក់ទណ្ឌកម្មដោយប្រើអណ្ដាតភ្លើងទម្លុះបេះដូងដើម្បីដុតទៅលើវិញ្ញាណរបស់ហាន់ហ្វឹងនៅទីបំផុតភាគីម្ខាងទៀតក៏ព្រមនិយាយប្រាប់ពីទីតាំងដែលពួកសាលវិញ្ញាណបានលាក់ទុកនៅវិញ្ញាណរបស់យ៉ាវឡៅសាលវិញ្ញាណគឺមានសាខាដ៏ធំមួយនៅតំបន់ភាគខាងលិចនៃភូមិភាគកណ្ដាលដែលជាទីក្រុងមួយមានឈ្មោះហៅថាទីក្រុងមីងហើយវិញ្ញាណរបស់យ៉ាវឡៅគឺទុកនៅទីក្រុងមួយនោះឯងមានភាពរីករាយបានកើតឡើងនៅក្នុងចិត្តរបស់សៀវយិនដោយស្ងាត់ក្រោយពេលដែលគេបានស្ដាប់ឮបែបនោះទោះបីជាយ៉ាងណាក៏ដោយគេមិនបានបង្ហាញចេញនូវក្តីរំភើបនោះទេក្នុងគណៈពេលដែលគេបានសួរបន្តទៀតថាតើមានមនុស្សប៉ុន្មានអ្នកដែលនៅការពារសាខារបស់សាលវិញ្ញាណបើតាមដឹងប្រហែលជាមានអ្នកការពារ2 3នាក់ហើយលើពីនោះទៅទៀតនៅមានព្រឹទ្ធាចារ្យកិត្តិយសម្នាក់ទៀតផងដោយសារតែសាលដែលជាសាខាគឺមានសារៈសំខាន់ហេតុនេះហើយទើបសាលវិញ្ញាណបានទុកមនុស្សជាច្រើនដើម្បីនៅការពារហាន់ហ្វឹងមានការស្ទាក់ស្ទើរបន្តិចមុននឹងគេនិយាយព្រឹទ្ធាចារ្យកិត្តិយសអញ្ចឹងឬទឹកមុខរបស់សៀវយានមានការប្រែប្រួលបន្តិចនៅពេលដែលគេបានស្ដាប់ឮបែបនោះឥឡូវនេះគេមិនមែនជាមនុស្សដែលមិនដឹងអ្វីសោះពីសាលវិញ្ញាណទៀតនោះទេព្រឹទ្ធាចារ្យកិត្តិយសគឺជាឋានៈដែលខ្ពស់ជាងព្រឹទ្ធាចារ្យធម្មតាហើយធម៌ពលរបស់ពួកគេគឺមានកម្រិតទេវតាប្រយុទ្ធឯណោះបើសិនជានេះគឺជាការពិតមើលទៅខ្ញុំត្រូវតែមានផែនការដែលប្រសើរបំផុតហើយព្រោះថាជាទេវតាប្រយុទ្ធពួកគេពិតជាមានធម៌ពលលើសពីខ្ញុំខ្លាំងខ្លាណាស់បើទោះបីជាខ្ញុំប្រើអណ្ដាតភ្លើងផ្កាឈូកដែលខ្លាំងបំផុតក៏ដោយក៏នៅតែមិនអាចធ្វើឲ្យមានការប៉ះពាល់ដល់ពួកគេបានច្រើននោះដែរសរុបមកគម្លាតរវាងបុព្វការីប្រយុទ្ធហើយនិងទេវតាប្រយុទ្ធគឺវាខុសគ្នាធំធេងពេកហើយសៀវយិនបានដកដង្ហើមយ៉ាងវែងនៅពេលដែលគេបានគិតមកដល់ចំណុចនេះក្រសែភ្នែករបស់គេបានសម្លឹងមើលទៅកាន់ហាន់ហ្វឹងយ៉ាងត្រជាក់បន្ទាប់មកគេក៏បានក្រវីដៃឡើងបណ្ដាលឲ្យមានសំទោសបណ្ដាលឲ្យអាណាតភ្លើងទម្លុះបេះដូងបានគ្របដណ្ដប់នៅពីលើដបគុជម្ដងទៀតសង្ឃឹមថាអ្វីដែលឯងបាននិយាយគឺជាការពិតទៅចុះបើមិនអញ្ចឹងទេយើងនឹងធ្វើឲ្យឯងចង់ស្លាប់ក៏មិនស្រួលនោះដែរនិយាយចាប់សៀវយិនក៏បានបិទភ្នែករបស់គេចុះបន្ទាប់ពីបានយកដបគុជនោះដាក់ចូលទៅក្នុងចិញ្ចៀនវិញអ្វីដែលគេត្រូវធ្វើនៅក្នុងពេលនេះគឺជាការព្យាបាលរបួសហើយនឹងបង្កើនធម៌ពលរបស់ខ្លួនឯងមកវិញក្រោយពេលដែលគេដោះស្រាយបញ្ហានៅទីនេះរួចរាល់គេនឹងដើរផ្សងព្រេងនៅជុំវិញតំបន់ភូមិភាគកណ្ដាលនេះទាំងមូលហើយនឹងរកវិធីដើម្បីធ្វើឲ្យខ្លួនឯងឡើងធម៌ពលទៅកាន់កម្រិតបុព្វការីប្រយុទ្ធឲ្យបានលឿនបំផុតពេលនេះនៅក្នុងបន្ទប់ទាំងមូលគឺបានធ្លាក់ចូលទៅក្នុងសភាពស្ងប់ស្ងាត់ម្ដងទៀតក្រោយពេលដែលសៀវយិនបានចាប់ផ្ដើមធ្វើការតាំងសមាធិរយៈពេល2ថ្ងៃបានកន្លងផុតទៅយ៉ាងលឿនក្នុងគណៈពេលដែលសៀវយិនកំពុងតែសំងំធ្វើការហ្វឹកហាត់នៅក្នុងបន្ទប់របស់គេនៅក្នុងកំឡុងពេល2ថ្ងៃមកនេះគ្រួសារត្រកូលហាន់បានត្រៀមរួចជាស្រេចនៅគ្រឿងផ្សំឱសថដែលសៀវយិនត្រូវការបន្ទាប់មកពួកគេក៏បានប្រគល់ភារកិច្ចទៅឲ្យហាន់សៀដែលជាអ្នកនាំយកគ្រឿងផ្សំឱសថទាំងនោះមកកាន់បន្ទប់របស់សៀវយិនបានបិទទ្វារសារជាថ្មីក្រោយពេលដែលគេទទួលបាននៅគ្រឿងផ្សំឱសថទាំងនោះរួចហើយអ្នកដែលនៅខាងក្រៅគឺគ្រាន់តែអាចមានអារម្មណ៍ទទួលដឹងពីចំហាយនៃសន្តិសេតនហភាពដ៏ក្តៅដែលបានជះចេញមកពីក្នុងបន្ទប់ប៉ុណ្ណោះទោះបីជាយ៉ាងណាក៏ដោយសារតែមានបញ្ជារបស់ហាន់លីទើបមិនមាននរណាម្នាក់ហ៊ានធ្វើឲ្យមានការរំខានដល់សៀវយិននោះទេរឿងនេះគឺបានធ្វើឲ្យរូបគេអាចធ្វើការចម្រាញ់ឱសថនៅក្នុងបរិយាកាសដ៏ស្ងប់ស្ងាត់បានកំណត់ពេល3ថ្ងៃដែលហ៊ុនឈិនបាននិយាយគឺត្រូវមកដល់ក្នុងខណៈពេលដែលទ្វារបន្ទប់មួយនោះនៅតែបិទជិតដដែលមានរាងកាយរបស់មនុស្ស2នាក់កំពុងតែឈរនៅខាងមុខរៀនហាលដែលនៅខាងក្រៅបន្ទប់ហាន់សៀបានពុតចង្កេះរបស់នាងបន្ទាប់ពីបានឈរនៅទីនេះអស់មួយរយៈហើយមិនមានអ្វីប្រែប្រួលបន្តិចសោះនោះរូបរាងរបស់នាងគឺពិតជាមានភាពតាក់ទាញយ៉ាងខ្លាំងស្ថិតនៅពីក្រោមសក់ហើយនឹងសម្លៀកបំពាក់ពណ៌ទឹកប្រាក់បែបនេះបន្ទាប់មកនាងក៏បានអង្គុយចុះនៅលើកៅអីថ្មដោយបានដាក់ដៃទៅលើតុដែលនៅក្បែរនោះនាងបានច្រត់ចង្ការបស់ខ្លួនឯងក្នុងខណៈពេលដែលប្រើក្រសែភ្នែកសម្លឹងមើលចុះឡើងបើប្រៀបធៀបជាមួយនឹងហាន់សៀគឺនៅមិនស្ងៀមនោះទេបន្ទាប់ពីបានមើលឃើញថាគ្មានសកម្មភាពអ្វីកើតឡើងនៅក្នុងបន្ទប់ក្រោយពេលដែលបានធ្វើការរងចាំអស់រយៈពេលកន្លះថ្ងៃមកហើយនោះ
នាងក៏បានសួរឡើងដោយមិនដឹងខ្លួនថាហើយអ្វីបានជាគាត់នៅមិនទាន់ចេញមកទៀតនេះគឺជាថ្ងៃទី3ទៅហើយលោកពុកហើយនៅអ្នកដទៃទៀតគឺសុទ្ធតែបានទៅអង្គុយរងចាំនៅឯវេទិកាមេឃាទាំងអស់តើឯងបារម្ភពីរឿងអ្វីហ្នឹងស្ងប់ចិត្តបន្តិចសិនទៅបើតាមចរិតរបស់គេដែលបងបានដឹងគេមិនមែនជាមនុស្សដែលរុញរានឹងបញ្ហានោះទេបើគេនិយាយថាព្រមជួយទៅហើយដាច់ខាតគេប្រកាសជាជួយឲ្យបានជាមិនខានហាន់យាបានយកដៃខ្ទប់មាត់របស់ខ្លួនឯងក្នុងគណៈពេលដែលនាងបានបញ្ចេញសំណើចបន្តិចក្រោយពេលដែលនាងមើលឃើញប្អូនស្រីរបស់នាងបញ្ចេញកាយវិការបែបនោះសៀអើតើឯងលងស្រឡាញ់សៀវយិនមែនដែរទេហាន់យាមានការស្ទាក់ស្ទើរបន្តិចមុនពេលដែលនាងសួរមានផ្ទៃពណ៌ក្រហមបានបង្ហាញឡើងនៅលើផ្ទៃមុខរបស់ហាន់សៀក្រោយពេលដែលនាងបានស្ដាប់ឮបែបនោះនាងបានតបទៅវិញទាំងអៀនខ្មាស់ថាបងស្រីតើបងចង់និយាយពីអ្វីហ្នឹងខ្ញុំទើបតែបានស្គាល់គាត់ក្នុងរយៈពេលខ្លីប៉ុណ្ណោះបងគ្រាន់តែចង់រំលឹកឯងថាសៀវយិនគឺជាមនុស្សដែលមានសមត្ថភាពលេចធ្លោបំផុតហេតុនេះហើយវាពិបាកខ្លាំងណាស់ដែលបេះដូងរបស់បរិសុទ្ធបែបនេះនឹងត្រូវរារាំងជាប់ដោយមនុស្សណាម្នាក់នោះលើពីនោះទៅទៀតគេមានមនុស្សស្រីដែលគេស្រឡាញ់ទៅហើយហានយាបាននិយាយដោយសម្ដីម៉ឺងម៉ាត់ហានសៀបានអន់មុខចុះបន្តិចបន្ទាប់មកនាងក៏បាននិយាយបន្តថាតើនារីម្នាក់នោះពិតជាអស្ចារ្យខ្លាំងណាស់មែនទេហាន់យាបានបញ្ចេញសំណោចយ៉ាងជូរចត់មុននឹងតបទៅវិញថានាងគឺលើសពីអស្ចារ្យទៅទៀតបើសិនជាមាននរណាម្នាក់ចង់និយាយពីរឿងនេះមើលទៅនាងគឺជាមនុស្សម្នាក់ដែលបានលាក់សមត្ថភាពដ៏ជ្រៅបំផុតនៅក្នុងចំណោមសិស្សទាំងអស់បងក៏ធ្លាប់ប្រាប់ឯងពីលីងស៊ូយ៉ារួចម្ដងមកហើយគេក៏ជាមនុស្សម្នាក់ដែលជាប់ឈ្មោះនៅលើតារាងសិស្សកំពូលទាំង3ដែរប៉ុន្តែនៅឡើយមិនអាចទប់ទល់ជាមួយនឹងនាងបាន10ក្បាច់នោះទេលើពីនោះទៅទៀតនាងមានអាយុតិចជាងសៀវយិនបន្តិចទៀតផងសមត្ថភាពនៃការហ្វឹកហាត់បែបនេះគឺពិតជាគួរឲ្យខ្លាចពេកហើយហាន់សៀបានខំបបោមាត់ពណ៌ក្រហមរបស់ខ្លួនឯងនៅពេលដែលនាងបានស្ដាប់ឮនូវពាក្យសម្ដីរបស់ហាន់យាមនោសញ្ចេតនាហើយនឹងអារម្មណ៍អណែតអណ្ដូងគឺបានបង្ហាញចេញតាមរយៈកាយភ្នែករបស់នាងដោយមិនដឹងខ្លួនទោះបីជាយ៉ាងណាក៏ដោយអារម្មណ៍ទាំងនោះក៏ត្រូវបានលាក់ទុកទៅវិញបានយ៉ាងលឿននាងបានចូលទៅអបចង្កេះរបស់ហាន់យាពីក្រោយជាមួយនឹងស្នាមញញឹមមុននឹងសួរថាកុំប្រាប់ខ្ញុំថានាងមានសមត្ថភាពលេចធ្លោជាងបងស្រីរបស់ខ្ញុំម្នាក់នេះទៅទៀតអីសោះបងស្រីរបស់ឯងមិនអាចប្រៀបស្មើជាមួយនឹងនាងបានឡើយបើមិនអញ្ចឹងទេបងនឹងដណ្ដើមយកសៀវយៀនតាំងពីនៅឯសាលារដ្ឋសភាជាណានមកម្លេះហាន់យាបានតបទៅវិញជាមួយនឹងស្នាមញញឹមដ៏ទន់ភ្លន់អាពីគ្រឿងនោះរំខានដល់ហើយលោតចុះលោតឡើងក្រោយពេលដែលបានសំទោសក្រោយពេលដែលពាក្យសម្ដីរបស់ហាន់យាបានបន្លឺឡើងហើយនោះទ្វារដែលបិទចិត្តក៏ត្រូវបានរបើកឡើងភ្លាមនោះយុវជនវ័យក្មេងម្នាក់ដែលមានសម្លៀកបំពាក់សាមញ្ញបានដើរចេញមកដោយយឺតគេក៏ហាក់ដូចជាមានការភ្ញាក់ផ្អើលបន្តិចផងដែរនៅពេលដែលមើលឃើញនារីទាំងពីរនាក់កំពុងតែនៅរៀនហាខាងមុខបន្ទប់របស់គេបែបនោះការបង្ហាញខ្លួនភ្លាមរបស់សៀវយៀនក៏បានធ្វើឲ្យហាន់យាហើយនិងហាន់សៀមានការភ្ញាក់ផ្អើលផងដែរមានផ្ទៃពណ៌ក្រហមបានបង្ហាញឡើងនៅលើផ្ទៃមុខរបស់ពួកនាងមុនពេលដែលពួកនាងបានប្រញាប់រៀបចំសម្លៀកបំពាក់របស់ខ្លួនឯងឡើងវិញដល់ពេលហើយមែនទេសៀវយៀនបានប្រើដៃបិទទ្វារមុនពេលដែលគេបានសួរទាំងមានស្នាមញញឹមចាស់ដល់ពេលហើយហាន់សៀបានងក់ក្បាលបន្តិចកាយភ្នែករបស់នាងបានសម្លឹងមើលទៅកាន់ដងខ្លួនរបស់សៀវយៀនមុននឹងសួរថាតើរបួសរបស់លោកយ៉ាងម៉េចទៅហើយខ្ញុំស្ទើរតែជាសះស្បើយទាំងស្រុងទៅហើយសៀវយៀនបានបញ្ចេញស្នាមញញឹមក្នុងគណៈពេលដែលគេឆ្លើយតបបន្ទាប់មកគេក៏បានក្រវីដៃឡើងហើយដើរចេញទៅខាងមុខមុននឹងនិយាយឡើងថាតោះពួកយើងទៅកុំឲ្យលោកពូហាន់ហើយនឹងអ្នកដទៃទៀតរងចាំពួកយើងយូរពេកឃើញបែបនោះហាន់ស៊ីហើយនឹងហាន់យាក៏បានប្រញាប់បំលាស់ទីទៅតាមពីក្រោយផងដែរតាមពីក្រោយលំហូរនៃពេលវេលាចំនួនមនុស្សដែលមកចូលរួមទស្សនាការប្រកួតនៅឯវេទិកាថ្មមេឃាដែលនៅកណ្ដាលទីក្រុងនេះគឺកាន់តែច្រើនឡើងមានសម្លេងអ៊ូអរកងរំពងបានបន្លឺឡើងជាបន្តក្នុងខណៈពេលដែលកៅអីអង្គុយនៅលើវេទិកាថ្មមេឃាស្ទើរតែពេញណែនទៅហើយនោះស្រាប់តែមានមនុស្សមួយក្រុមធំបានបង្ហាញខ្លួនឡើងនៅឯច្រកទ្វារចូលមកកាន់វេទិកាប្រកួតការបង្ហាញខ្លួនរបស់ពួកគេគឺបានធ្វើឲ្យមានភាពរំជើបរំជួលនៅជុំវិញបរិវេណនោះទាំងមូលនោះគឺជាមនុស្សដែលមកពីគ្រួសារត្រកូលហាន់ពួកគេបានមកដល់ហើយទេតើ
មានពាក្យចចាមរាបាននិយាយថាដរាបណាដែលគ្រួសារត្រកូលហាន់អាចរកនរណាម្នាក់ដែលនៅវ័យស្រកនឹងហុងឈិនហើយអាចយកឈ្នះទៅលើគេបានគ្រួសារត្រកូលហុងនឹងមិនធ្វើជាសត្រូវរបស់គ្រួសារត្រកូលហាន់ក្នុងកំឡុងពេល10ឆ្នាំហេពាក្យសម្ដីទាំងនេះស្ដាប់មើលទៅគឺល្អខ្លាំងណាស់ប៉ុន្តែវាគ្មាននរណាម្នាក់ទេតែនៅក្នុងចំនួនជាមួយនឹងគេនៅក្នុងទីក្រុងធានប៉ៃមួយនេះដែលអាចទប់ទល់ជាមួយនឹងអាមនុស្សដែលគួរឲ្យស្អប់ម្នាក់នោះវាពិតជាពិបាកខ្លាំងណាស់បើទោះបីជាហាន់យាដែលមកពីគ្រួសារត្រកូលហាន់នោះជាអ្នកចេញមកផ្ទាល់ក៏ដោយបើសិនជាគ្រួសារត្រកូលហាន់ពិតជាចាញ់នៅលើកនេះមែនពួកគេនឹងបាត់បង់កូនស្រីដែលដូចជាទេពអប្សរនោះជាមិនខានមនុស្សរបស់គ្រួសារត្រកូលហាន់បានដើរឡើងមកតាមចនាថ្មក្នុងខណៈពេលដែលកំពុងតែមានការសន្ទនាជាច្រើនកំពុងតែកើតមានឡើងបន្ទាប់មកពួកគេក៏បានបញ្ឈប់នៅលើវេទិកាថ្មមួយដែលនៅប្រឈមមុខជាមួយនឹងគ្រួសារត្រកូលហុងលោកម្ចាស់គ្រួសារហាន់ទីបំផុតលោកបានមកដល់ហើយទេតើខ្ញុំបានគិតថាពួកលោកបានបោះបង់ការប្រកួតនេះទៅហើយទៀតផងមានបរិះវ័យកណ្ដាលមាសធំម្នាក់ដែលអង្គុយនៅលើកៅអីមេដឹកនាំនៃគ្រួសារត្រកូលហុងបានក្រោកឈរឡើងហើយបញ្ចេញសំណោចក្រោយពេលដែលគេបានមើលឃើញនៅការមកដល់នៃសមាជិករបស់គ្រួសារត្រកូលហាន់លោកម្ចាស់គ្រួសារត្រកូលហុងគឺពិតជាបានគិតច្រើនពេកហើយដោយសារតែគ្រួសារត្រកូលហុងយល់ព្រមរក្សាសន្តិភាព10ឆ្នាំទៅហើយនោះរឿងអីដែលគ្រួសារត្រកូលហាន់របស់ខ្ញុំមិនព្រមទទួលយកបើអញ្ចឹងបើមិនអញ្ចឹងទេពួកយើងប្រកាសជាធ្វើឲ្យគ្រួសារត្រកូលហុងរបស់លោកអស់សង្ឃឹមជាមិនខានហាន់ឈីបានងើបមុខឡើងហើយនិយាយដោយសម្ដីរាបស្មើនោះគឺជាមេដឹកនាំនៃគ្រួសារត្រកូលហុងហុងលីមានសម្លេងមួយបានបន្លឺឡើងក្នុងត្រចៀករបស់សៀវយៀននៅពេលដែលគេបែរមុខទៅមើលឃើញថានោះគឺជាសម្លេងរបស់ហាន់សៀខ្ញុំខ្លាចថាមុនពេលដែលពួកលោកបានទទួលនៅបំណងល្អរបស់ខ្ញុំគ្រួសារត្រកូលហាន់បែរជាបាត់បង់កូនស្រីទៅវិញនោះទេប៉ុន្តែសូមលោកកុំបារម្ភអីខ្ញុំនឹងសន្តោសប្រណីដល់កូនប្រសារស្រីនៃគ្រួសារត្រកូលហុងរបស់ខ្ញុំជាមិនខានហុងលីបានបញ្ចេញសំណោចយ៉ាងត្រជាក់បានហើយបញ្ឈប់ការនិយាយដែលគ្មានប្រយោជន៍ទៀតទៅខ្ញុំគ្មានពេលវេលាច្រើននោះទេដោយខ្ញុំត្រូវត្រឡប់ទៅកាន់ភូមិគ្រឹះភាគខាងជើងវិញក្នុងកំឡុងពេល2ថ្ងៃទៀតហុងឈិនបានក្រោកឈរឡើងទាំងជ្រុញចិញ្ចើមរាងកាយរបស់គេបានកម្រើកហើយសម្លេងផ្គរលាន់ក៏ត្រូវបានបន្លឺឡើងបន្តិចក្រោយមកគេក៏បានទៅបង្ហាញខ្លួននៅឯលើវេទិកាថ្មដែលនៅខាងក្រោមក្នុងរូបភាពដូចជាប្រលឹងខ្មោចកែភ្នែករបស់គេគឺមានភាពក្រអិតក្រទមយ៉ាងខ្លាំងក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់ទីតាំងនៃគ្រួសារត្រកូលហាន់ហើយបញ្ចេញសម្រែកឡើងថាមិនបាច់ពញាពេលច្រើននោះទេពួកយើងចាំនិយាយគ្នាទៀតក្រោយពេលដែលការប្រយុទ្ធបានបញ្ចប់តើនរណាជាអ្នកដែលមកប្រឈមមុខជាមួយនឹងខ្ញុំនៅក្នុងពេលនេះក្រសែភ្នែករបស់មនុស្សទាំងអស់គឺសុទ្ធតែបានសម្លឹងមើលទៅកាន់ទីកន្លែងអង្គុយរបស់គ្រួសារត្រកូលហាន់នៅទីបំផុតពួកគេក៏បានសម្លឹងមើលទៅកាន់ហាន់យាព្រោះថាមានតែនាងប៉ុណ្ណោះដែលមានអាយុប្រហាក់ប្រហែលជាមួយនឹងហុងឈិនដែលអាចមានធម៌ពលកម្រិតចក្រពត្តិប្រយុទ្ធនោះហាន់យាគ្រាន់តែបានបញ្ចេញស្នាមញញឹមបន្តិចប៉ុណ្ណោះនៅក្រោមក្រសែភ្នែកដែលកំពុងតែសម្លឹងមើលមកយ៉ាងច្រើនបែបនោះនាងបានក្រវីក្បាលបន្តិចហើយប្រើម្រាមដៃរបស់នាងលើកឡើងរួចចង្អុលទៅកាន់ទីតាំងមួយដែលនៅខាងក្រោយសម្លេងរបស់នាងក៏បានបន្លឺឡើងនៅជុំវិញបរិវេណនោះទាំងមូលថាគូប្រកួតរបស់គេមិនមែនជាខ្ញុំនោះទេប៉ុន្តែគឺជាគាត់ក្រសែភ្នែកដែលមានចំនួនរាប់មិនអស់គឺត្រូវបានលើកឡើងហើយនៅទីបំផុតក៏ត្រូវបានបញ្ឈប់នៅលើរាងកាយរបស់យុវជនវ័យក្មេងម្នាក់ដែលជាជនប្លែកមុខអង្គុយនៅទីកន្លែងជាមួយនឹងគ្រួសារត្រកូលហាន់ពួកគេទាំងអស់នោះគឺបានប្រែទៅជាស្រឡាំងកាំងភ្លាមតែម្ដងកែភ្នែករបស់ហុងឈិនគឺស្រអាប់ហើយនឹងខ្មៅងងឹតក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់សៀវយិនភាពក្រអិតក្រទមហើយនឹងការមើលងាយដែលមាននៅក្នុងក្រសែភ្នែកទាំងនោះគឺមិនត្រូវបានលាក់បាំងសូម្បីតែបន្តិចឡើយបើសិនជានាងចង់រកនរណាម្នាក់មកស្ដាប់ជំនួសនាងក៏គួរតែរកនរណាដែលគ្រាន់បើជាងនេះដែរមែនទេសៀវយិនបានបញ្ចេញស្នាមញញឹមបន្តិចក្រោយពេលដែលគេបានស្ដាប់ឮនៅសំណើចដ៏ត្រជាក់ហើយនឹងសម្ដីមើលងាយដែលបានបន្លឺឡើងចេញមកពីមាត់របស់ហុងឈិនចិញ្ចាមរបស់ហុងលីបានរួមបញ្ចូលគ្នាបន្តិចក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់សៀវយិនដែលកំពុងតែអង្គុយជាមួយនឹងក្រុមគ្រួសារត្រកូលហាន់ជាមួយនឹងការយល់ច្បាស់ពីគ្រួសារត្រកូលហាន់ភាគីម្ខាងទៀតប្រកាសជាមិនចេះតែរកមនុស្សណាម្នាក់មកស្លាប់ជំនួសនៅក្នុងស្ថានភាពបែបនេះនោះទេប៉ុន្តែយុវជនម្នាក់នេះពិតជាអាចទប់ទល់ជាមួយនឹងហុងឈិនបានមែនឬមានបរិះវ័យចំណាស់ម្នាក់ដែលមានសម្លៀកបំពាក់ពណ៌ប្រផេះកំពុងតែអង្គុយនៅក្បែរហុងលី
កែភ្នែករបស់បរិសម្នាក់នោះគឺកំពុងតែបិទយ៉ាងជិតដោយមើលទៅហាក់ដូចជាមិនខ្វាយខ្វល់ទៅនឹងសម្លេងរំខាននៃពិភពខាងក្រៅឡើយដៃរបស់គេគឺលាក់ទុកនៅក្នុងដៃអាវក្នុងខណៈពេលដែលខ្នងរបស់គេបានផ្អែកទៅខាងក្រោយមានផ្លាកសញ្ញាពណ៌ទឹកប្រាក់បៃតងនៅលើដើមទ្រូងរបស់គេហើយមានរូបវិមានជាមួយនឹងរន្ទះដែលនៅព័ទ្ធជុំវិញត្រូវបានឆ្លាក់នៅលើផ្លាកសញ្ញាមួយនោះក្រោយពេលដែលបានស្ដាប់ឮនៅពាក្យសម្ដីរបស់ហុងលីបរិសុទ្ធវ័យចំណាស់ម្នាក់នោះក៏បានបើកភ្នែកឡើងដោយយឺតគេបានសម្លឹងមើលទៅកាន់សៀវយៀនមុនពេលដែលគេបាននិយាយដោយសម្លេងស្អកថាអ្នកកំឡោះម្នាក់នោះពិតជាខ្លាំងណាស់តើគ្រួសារត្រកូលហាន់អាចរកបានអ្នកជួយបែបនេះពីណាមកអូចុះតើហុងឈិនអាចយកឈ្នះទៅលើគេបានដែរទេហុងលីបានប្រែទៅជាមានការព្រួយបារម្ភបន្តិចក្រោយពេលដែលគេបានស្ដាប់ឮបែបនោះដោយអាចឲ្យតាចាស់ម្នាក់នេះវាយតម្លៃបានខ្ពស់បែបនោះមើលទៅយុវជនដែលមានរូបរាងធម្មតាម្នាក់គឺមិនមែនជាសត្វពពែដែលគ្រួសារត្រកូលហាន់បាញ់ជូនឲ្យមករកសេចក្តីស្លាប់នោះឡើយវិជាគុណកម្រិតខ្ពស់នៅភូមិគ្រឹះខ្យល់រន្ទះរបស់ខ្ញុំភាគច្រើនគឺត្រូវបានរៀនដោយហុងឈិនលើសពីនោះទៅទៀតវិជាកម្លាំងធាតុដែលគេរៀនគឺសុទ្ធតែជាវិជាកម្លាំងធាតុកម្ពូលទាំងអស់ហើយនេះនៅក្នុងពេលឥឡូវគេអាចប្រយុទ្ធជាមួយនឹងចក្រពត្តិប្រយុទ្ធផ្កាយកម្ពូលឯណោះវាពិតជាអាចមានមនុស្សដែលនៅវ័យស្របាលជាមួយនឹងគេនៅក្នុងតំបន់ភូមិភាគកណ្ដាលនេះអាចយកឈ្នះគេបានមែនប៉ុន្តែមនុស្សម្នាក់នោះគឺមិនទាន់បានបង្ហាញខ្លួននៅក្នុងទីក្រុងធានប៉ៃនោះទេបរិសុទ្ធវ័យចំណាស់បានបិទភ្នែករបស់គេចុះម្ដងទៀតក្រោយពេលដែលគេបាននិយាយនៅពាក្យទាំងនោះរួចហើយហុងលីក៏បានធូរចិត្តបន្តិចក្រោយពេលដែលគេបានស្ដាប់ឮនៅពាក្យសម្ដីរបស់បរិសុទ្ធវ័យចំណាស់ទឹកមុខរបស់គេបានបង្ហាញចេញនូវស្នាមញញឹមដ៏ត្រជាក់គេពិតជាចង់មើលឃើញណាស់ថាតើទឹកមុខរបស់ហាន់ឈីនឹងប្រែទៅជាអាក្រក់មើលដល់កម្រិតណានៅពេលដែលពួកគេបានចាញ់ការប្រកួតហើយនោះកែភ្នែករបស់ហុងឈិនបានក្រឡេកមើលទៅកាន់សៀវយៀនទាំងខ្ជិលច្រអូសមុនពេលដែលគេបានបញ្ចេញសម្រែកឡើងថាប្រាប់ឈ្មោះរបស់ឯងភ្លាមមកសៀវយៀនបានបញ្ចេញស្នាមញញឹមគេមិនបានខ្វាយខ្វល់ទៅនឹងពាក្យសម្ដីដ៏ក្អេងក្អាងរបស់គេម្នាក់នោះឡើយក្នុងខណៈពេលដែលគេបានបញ្ចេញសំណើចឡើងថាបុគ្គលដែលគ្មានកេរ្តិ៍ឈ្មោះសៀវយៀនធ្វើមិននឹងអាចប្រៀបស្មើជាមួយនឹងមនុស្សដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញដូចជាអ្នកប្រុសហុងឈិនបានទៅមិនចាំបាច់និយាយបញ្ចូលឪពុករបស់ឯងនោះទេយើងនឹងផ្ដល់ពេលវេលាឲ្យឯងក្នុងរយៈពេល10ដង្ហើមដើម្បីសម្រេចចិត្តថាឯងនឹងចង់ចាក់ចេញពីទីនេះដោយខ្លួនឯងឬមួយក៏ចង់ឲ្យយើងធ្វើឲ្យឯងខ្លាចទៅជាមនុស្សពិការហើយបោះឯងចេញទៅក្រៅទឹកមុខរបស់ហុងឈិនបានប្រែទៅជាត្រជាក់ដូចជាទឹកកកក្នុងខណៈពេលដែលគេបានបញ្ចេញសម្រែកឡើងមិនចាំបាច់ចំណាយ10ដង្ហើមអីនោះទេឆាប់ចាត់ការភ្លាមមកសៀវយៀនបានក្រវីក្បាលរបស់គេហុងឈិនម្នាក់នេះគឺពិតជាមានចរិតក្រអឺតក្រទមដូចជាអ្វីដែលអ្នកដទៃបាននិយាយមែនកែភ្នែករបស់ហុងឈិនបានប្រែទៅជាស្រអាប់យ៉ាងខ្លាំងគេបានសម្លឹងមើលទៅកាន់សៀវយៀនដោយក្រសែភ្នែកយ៉ាងកំណាចរួចនិយាយថាបើឯងចង់ស្លាប់ទៅហើយអញ្ចឹងគុំបន្ទោសអ្នកប្រុសម្នាក់នេះដែលគ្មានធម៌មេត្តាឲ្យសោះមានពលឺរន្ទះជាច្រើនបានផ្ទុះឡើងនៅលើរាងកាយរបស់ហុងឈិនក្នុងខណៈពេលដែលសម្លេងរបស់គេបានបន្លឺឡើងពួកវាបានប្រែទៅជាស្រទាប់នៃរន្ទះដែលគ្របដណ្ដប់នៅពីលើរាងកាយរបស់ហុងឈិនទាំងមូលតែម្ដងកម្លាំងធាតុរន្ទះអញ្ចឹងឬសៀវយៀនបានសម្លឹងមើលទៅកាន់កម្លាំងធាតុពណ៌ទឹកប្រាក់ដែលនៅគ្របដណ្ដប់ពីលើរាងកាយរបស់ហុងឈិនឃើញយ៉ាងច្បាស់ថាគេម្នាក់នោះគឺជាមនុស្សដែលបានហ្វឹកហាត់កម្លាំងធាតុរន្ទះដែលមានប្រសិទ្ធភាពនៅក្នុងការវាយប្រហារបានយ៉ាងខ្លាំងក្លាចាំឈ្មោះរបស់យើងទុកទៅហុងឈិនដោយអាចចាញ់នៅក្រោមថ្វីដៃរបស់យើងវាគឺជាកិត្តិយសរបស់ឯងណាស់ទៅហើយហុងឈិនបានធាក់ចុះក្រោមមួយទំហឹងហើយក្របរន្ទះដែលមានទំហំស្មើនឹងកណ្ដាប់ដៃមួយគឺបានបាញ់តម្រង់ទៅកាន់សៀវយៀនយ៉ាងលឿនសៀវយៀនគ្រាន់តែងើបមុខរបស់គេឡើងបន្តិចប៉ុណ្ណោះក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់ក្របរន្ទះដែលកំពុងតែហោះចូលមកដូចជាសត្វពស់ពណ៌ទឹកប្រាក់មួយក្បាលកែភ្នែករបស់គេបានបើកឡើងធំបន្តិចហើយជើងរបស់គេក៏បានរុញរាងកាយឲ្យទៅខាងមុខកម្លាំងធាតុពណ៌បៃតងក៏បានហោះចេញទៅមុនពេលដែលវាបានបុកជាមួយនឹងក្របរន្ទះមួយនោះសម្លេងផ្ទុះដ៏ខ្លាំងក៏បានបន្លឺឡើងមើលរំពេចហើយផ្ទាំងថ្មដ៏ធំនៅកន្លែងប៉ះទង្គិចគ្នានាពេលមុននេះគឺបានប្រែទៅជារណ្ដៅដែលមានទំហំជាងកន្លះហ្វូតឆាប់ចាត់ការភ្លាមមកអ្នកប្រុសហុងឈិនមិនចាំបាច់លេងក្បាច់សារលបងអ្វីនោះទេសៀវយៀនបានបញ្ចេញសំណើចក្នុងខណៈពេលដែលគេបាននិយាយបាទសូមអរគុណអញ្ចឹងយើងសូមឆ្លះត្រឹមប៉ុណ្ណេះសិនរងចាំជួបគ្នានៅភាគបន្ទាប់បាទសូមជម្រាបលា